មាគមមកញាកម្ពុជាបានផ្ញើសារលិខិតអបអរសាទរជូនចំពោះអាយ៉ាដំកតិសិដ្ឋាបណ្ឌិតចំប្រសិទ្ធក្នុងឱកាសដែលព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រលោកអ្នកអង្គការលីយ៉ុងផាត់ព្រមទាំងថ្នាក់ដឹកនាំនិងសមាជិកនៃសមាគមអង្គការកម្ពុជានៅថ្ងៃទី9ខែតុលាឆ្នាំ2024បានផ្ញើសារលិខិតគោរពជូនពរនិងអបអរសាទរជូនចំពោះអាយ៉ូដំកតិសេដ្ឋាបណ្ឌិតចំប្រសិទ្ធអនុប្រធានកិត្តិយសនៃសមាគមអង្គការកម្ពុជាក្នុងឱកាសដែលព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីត្រាស់បង្គាប់តែងតាំងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីអាយ៉ូដំកតិសេដ្ឋាបណ្ឌិតចំប្រសិទ្ធអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍គឺជាអិសរាជជនមួយរូបក្នុងចំណោមអិសរាជជន3រូបដែលត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីនៅថ្ងៃទី8ខែតុលាឆ្នាំ2024